អាយញោមទាំងអគិតថាកន្លែងណាក៏បុណ្យដែរឲ្យតែចិត្តយើងជាចិត្តបុណ្យហ្នឹងហើយក្នុងពុទ្ធសាសនាហ្នឹងមានសំណួរមួយគេសួរថាតើបុណ្យហើយនឹងបាបណាងាយធ្វើជាងចម្លើយញោមចម្លើយអ្នកណាឆ្លើយបានញោមខ្លះឆ្លើយថាបាបងាយណាអ្គួយអ្គួយមុខខំផ្ទះផាច់ងាប់បាត់ញោមខ្លះថាអត់ទេបុណ្យងាយធ្វើជាងណាពីព្រោះបុណ្យកើតក្នុងចិត្តចុះបាបហ្នឹងក៏កើតក្នុងចិត្តដែរតាហ្នឹងហើយអញ្ចឹងចម្លើយដល់ត្រឹមត្រូវញាតិញោមស្ដាប់ឲ្យតន់កន្លែងនេះណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមនុស្សល្អធ្វើល្អបានដោយងាយធ្វើអាក្រក់បានដោយលំបាកមនុស្សល្អស្ដាប់ឲ្យតន់យល់មិញមនុស្សល្អធ្វើល្អបានដោយងាយធ្វើអាក្រក់បានដោយលំបាកមនុស្សអាក្រក់ធ្វើអាក្រក់បានដោយងាយធ្វើល្អបានដោយលំបាកមែនឬមែនយ៉ាងនេះមែនទេតែអញ្ចឹងចម្លើយយើងមិនអាចថាបនងាយធ្វើជាងឬក៏បាបងាយធ្វើជាងមិនអាចឆ្លើយចឹងបានទេពីព្រោះអីពីព្រោះនៅលើមនុស្សនៅលើមនុស្សមនុស្សល្អគឺអំពើល្អហ្នឹងធ្វើបានដោយងាយហើយឲ្យមនុស្សល្អហ្នឹងទៅធ្វើអាក្រក់លំបាកធ្វើបានដោយលំបាកអូខ្ញុំមិនចេះបោកប្រាស់គេទេព្រោះខ្ញុំអត់ដែលបោកប្រាស់គេផងខ្ញុំមនុស្សល្អហ្នឹងណាខ្ញុំអ្នកមានសិលហើយដល់ពេលមនុស្សអាក្រក់ធ្វើអាក្រក់បានដោយងាយញាតិញោមងាយឲ្យគេបបួលដល់អាទឹករឿងខូចរឿងអាក្រក់តែសាក់បបួលមកស្ដាប់ធម៌លោកទេបាទអូថ្ងៃនេះព្រះអង្គចាំទៅជន់មកពីបទីមានជ័យអើស្អែកទៅអញទៅទេតែបបួលទៅក្រៅពីរឿងល្អអត់អីទេអូខេអូខេអញ្ចឹងមើលញាតិញោមមើលរឿងទង្វើល្អនិងទង្វើអាក្រក់ហ្នឹងវាអាស្រ័យលើមនុស្សល្អមនុស្សអាក្រក់អញ្ចឹងអំពើអាក្រក់មនុស្សអាក្រក់ធ្វើបានដោយងាយហើយមនុស្សអាក្រក់ហ្នឹងទៅធ្វើរឿងល្អហ្នឹងបានដោយលំបាកហ្នឹងហើយបានដោយលំបាកអញ្ចឹងកន្លែងនេះរោចម្លាយឃើញនៅញាតិញោមញាតិញោមរោចម្លាយឃើញនៅឃើញថាម៉េចឃើញទៅពេលដែលគេសួរថាល្អនិងអាក្រក់ណាមួយងាយធ្វើជាងយើងឆ្លើយថាមនុស្សល្អធ្វើល្អបានដោយងាយធ្វើអាក្រក់បានដោយលំបាកមនុស្សអាក្រក់ធ្វើអាក្រក់បានដោយងាយធ្វើល្អបានដោយលំបាកឆ្លើយបានទេយើងប៉ុណ្ណឹងនឹងបើគេសួរឆ្លើយត្រូវណានឹងក៏មកយើងចូលចិត្តបាបងាយបាបអពេលយើងចូលចិត្តបនងាយមិនអាចឆ្លើយចឹងបានទេយើងត្រូវឆ្លើយថាមនុស្សល្អធ្វើអំពើល្អបានដោយងាយហើយមនុស្សល្អនឹងទៅធ្វើអំពើអាក្រក់បានដោយលំបាកមនុស្សអាក្រក់ធ្វើអាក្រក់បានដោយងាយហើយមនុស្សអាក្រក់នឹងទៅធ្វើអំពើល្អបានដោយលំបាកអានឹងចម្លើយដល់ត្រឹមត្រូវគឺបែបនេះ